ានឆ្នាក់ឡើងសើចច្រើនអូលុយ100ណាគេនឹងណែបងគិតទៅចុចទូរស័ព្ទនឹងឯងអុយបងសុំសំណាងមួយសិនណែបងឡើងដើមនោះអត់ផ្លែអត់ទឹកបងអត់សាកទេនោះសាកដើមថ្មីវិញម្ដងឯងអញ្ចឹងសិនបងតាមអូនសិនទឹកច្រើនឈ្នះច្រើនឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនអូនេះសូបងខ្ញុំបានឃើញតាមគេផ្សាយតាមទូរស័ព្ទ Facebook ហ៎បងឃើញថាក្រុមហ៊ុនរបស់បងមានប្រភេទម្សៅព្យាបាលជំងឺក្រពះមែនទេបងចាអូយលោកព្រះហើយបងអូនជួយក្រពះធ្ងន់ធ្ងរណាស់បងឈឺចាំង20ឆ្នាំអញ្ចឹងមិនដឹងថាមានអ្នកណាអាចជួយបងអូនបានទេក្រៅពីខាងក្រុមហ៊ុនបងវាឈឺលក្ខណៈកម្រិតធ្ងន់ណាស់បងធ្ងន់ខ្លាំងមែនតើដល់ថ្នាក់ពីមុនមិនអត់ទាន់ឈឺដល់ថ្នាក់ហ្នឹងពេកទេហើយការឈឺហើយជា20ឆ្នាំជាងហើយហើយយើទៅថ្ងៃមុនហ្នឹងនឹងពងដេកដេកហ្នឹងឈឺខ្លាំងសុខទុះសុភាអូនក៏ថាបែកក្រពះហើយតើណាហើយដល់ពេលក្រោយមកបងអូនហូបបាយទៅអត់មានទើបរកក្រពះទេបងធ្លាយវហោទៅទើបរុនគូតក្រោមមកអូនសុបាយសុខទុះសំសើមសំសើមហ្មងបានណាអូនអ្វីដែលនិយាយមកបងយល់ចង់និយាយថាអូនអាចចេះរត់ផ្លូវមកកន្លែងរស់ឃើញណាបាទមករស់ហ្នឹងណាមកកន្លែងនេះអ្នកណាក៏រស់ដែរអូនកុំថាឡើយក្រពះប៉ុណ្ណឹងធ្លាយពវៀនបែកថ្លើមជា2ពេលសួតសួតប្រេះចេញពីគ្នាក៏នៅតែមានព្យាបាលបានដែរអីដល់ថ្នាក់នឹងផងអត់ជឿបាទបងជឿជឿមិនមកណាបងបកែណាអូនអូនឯងចេះរកលែងរស់ឃើញបងសរសើរមែនតាបាទបងណែអូនយកធ្វើអីបងលេបម៉ាសាលាបមុខអីបងអូនធ្លាយក្រពះបងអីពាក់ព័ន្ធអីជាមួយផ្សាយលាបមុខអូនយកម្សៅនេះទៅប្រើអស់តែមួយខ្លងនេះហេធ្វើឲ្យមុខអូនសស្អាតភ្លឺថ្លាទន់រលោងហើយចុះមុខសទន់រលោងហើយពាក់ព័ន្ធអីជាមួយក្រពះខ្ញុំបងដាក់បងនិយាយសិនកាលណាឲ្យលាបម្សៅនេះទៅអស់មុនខ្សាច់មុនកាមមុនតូចមុនធំមុខសស្អាតភ្លឺស្អាតអូនឯងមិនចេញទៅខាងក្រៅបាទហើយពាក់ព័ន្ធអីទៅក្រៅបើក្រពះគ្នាធ្លាយនៅក្នុងពេលអូនឯងចេញទៅខាងក្រៅមានមហាជនវាច្រើនវាតាមមើលអូនឯងឃើញអូនឯងស្អាតតែណាអូនឯងលាបម្សៅនឹងសស្អាតទៅគេមើលអូនឯងឃើញស្អាតតែនេះទៅអូនឯងមានគេសរសើរគ្រប់គ្នាអូនឯងមិនសប្បាយចិត្តអូនឯងមានភាពជឿជាក់ទៅណាមកណាមុខយើងស្អាតយើងជឿជាក់យើងសប្បាយចិត្តយើងចាប់ដើមលែងចង់ងាប់តែក្រពះអូនធ្លាយអាហ្នឹងស្ដាប់បងសិនអូនយកវិចារណញ្ញាណស្ដាប់បងសិនយល់ហើយរឿងធ្លាយក្រពះអត់បានអត់ភ័យទេអូនបងថាជឿជាក់ឯងកាលណាអូនប្រើម្សៅនេះអូនមុខអូនស្អាតភ្លឺថ្លាទន់លោកហើយអូនចេញទៅខាងក្រៅមានគេសរសើរអូនច្រើនណាស់ចាច់មកជំរាបសួរបងស្រីចាជំរាបសួរបងប្រុសទាំងអស់គ្នាចាចានាងខ្ញុំឈ្មោះស្រិនស្រីឃើញថាបងស្រីពិតជាទទួលបានរង្វាន់8,800,000ពិតប្រកបមែនចាសូមចូលរួមអបអរសាទរអូហូចានាងខ្ញុំបានទទួលទឹកប្រាក់ឆ្នោតយាយសំនេះ800,000ពិតប្រាកដមែនមិនភូតភរក្រហកទេមុនដំបូងខ្ញុំថាភូតភរក្រហកឥឡូវហ្នឹងខ្ញុំកោសបានពិតជាពិតជាត្រឹមត្រូវទាំងអស់មែនគេទៅសើចុះគ្រពះបងអូនធ្លាយ
ពេលគេទៅសើអូនច្រើនអូនរំភើបអូនសប្បាយចិត្តមានភាពជឿជាក់មិនថាកូនគេអ្នកមានកូនគេអ្នកធូធាកូនគេលំដាប់ណាក៏ដោយគេមើលមកអូនគឺអូនសង្ហាស្អាតហើយគេគេស្រឡាញ់ឯងធម្មតាកូនអ្នកមានគេមិនដែលស្រឡាញ់អ្នកខ្វក់អ្នកខ្វក់ឯងហ៎គេស្រឡាញ់រស់ស្អាតស្អាតហើយចុះគេកាលណាអូនស្អាតអូនមិនបានប្រពន្ធជាអ្នកមានអីពាក់ពាន់អីជាមួយក្កែខ្ញុំបងពាក់ពាន់ស្អាតបងសិនពេលកាលណាអូនបានប្រពន្ធជាអ្នកមានទ្រព្យសម្បត្តិទាំងអស់របស់ប្រពន្ធវាមិនមូលដូចជាទ្រព្យសម្បត្តិរបស់យើងបាទអាហ្នឹងធម្មតាប្តីប្រពន្ធតែយើងឆ្លាញ់គ្នាប្តីប្តីប្រពន្ធទ្រព្យសម្បត្តិនឹងដាក់រួចចូលគ្នាបងត្រូវតែក្កែអូនធ្លាយពេលដែលទ្រព្យសម្បត្តិមូលចូលគ្នាហើយរបស់គេក៏ដូចរបស់យើងរបស់យើងក៏ដូចរបស់គេតើប្រពន្ធឯណាដែលសុខចិត្តដីកោលើទ្រព្យសម្បត្តិមិនព្រមយកប្តីទៅពេទ្យងំឃើញប្តីឈឺត្រូវទេបាទគេមិនយកទ្រព្យសម្បត្តិទាំងអស់ហ្នឹងយកទៅលក់ដូរយកលុយដើម្បីយកប្តីទៅពេទ្យព្យាបាលជំងឺក្កែហ្នឹងអញ្ចឹងហើយមិនជាតែចុះមិនសៅបងលាបមុខសៅហ្នឹងគឺលាបមុខអូនឯងឯសងក្កែហ្នឹងប្រពន្ធអូនឯងយកទៅពេទ្យព្យាបាលជាដាច់ប៉ាត់ទៅពេទ្យក្កែឈឺយកទៅពេទ្យបងទៅពេទ្យអូនណាដល់បងបាយថ្ងៃហើយប៉ាក់ចាបងឃើញហ៎ហើយឃើញហ៎ណាគេប្តីបងចាស់អត់ងាប់ទៀតចាស់មែនអូនមានហើយបងព្រមសៅហ្នឹងបងចាស់ដែរបងព្រមសៅហ្នឹងស្អាតកាលណាយើងស្អាតយើងមានទំនុកចិត្តប្តីយើងស្រឡាញ់យើងមានលុយអញ្ចឹងក្កែខ្ញុំក្កែតាពេតមិនសៅសៅលាមមុខអសឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន